បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតបាទនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការដកកាក់បាទដែលមាននៅក្នុង app មួយដែលមានឈ្មោះថា GMEE ហ្នឹងហើយសម្រាប់ app មួយនេះខ្ញុំក៏ធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការចុះឈ្មោះឬក៏របៀបនៃការម៉ាញបាទជាប្រភេទកាក់មួយនេះទៅកាន់បងប្អូនទាំងអស់គ្នារួចហើយបាទហើយសម្រាប់ការម៉ាញនេះកំឡុងពេលនេះក៏ខាង app ហ្នឹងគឺគេបានធ្វើការបិទបាទក្នុងការម៉ាញទៀតហើយយើងមិនអាចធ្វើការរកបាទជាប្រភេទកាក់មួយនេះបានទៀតទេអញ្ចឹងហើយក្នុងពេលនេះគឺជាពេលវេលាមួយដែលយើងត្រូវធ្វើការដកបាទប្រភេទកាក់មួយនេះយកទៅទុកនៅក្នុង wallet ផ្សេងបាទអញ្ចឹងហើយបងប្អូនខ្លះហ្នឹងក៏គាត់មានកាក់នេះដែរប៉ុន្តែគាត់នៅមិនទាន់ចេះបាទធ្វើការដកជាប្រភេទកាក់មួយនេះយកទៅទុកទេហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញប៉ុន្តែការបង្ហាញរបស់ខ្ញុំនេះខ្ញុំនឹងធ្វើការបង្ហាញក្នុងការដកបាទយកទៅទុកនៅក្នុងទ្រូ wallet ណាអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការបង្កើតបាទនៅ wallet មួយនេះទេបាទនេះគឺជា wallet true wallet ណាបើសិនជាបងប្អូនមិនទាន់ចេះធ្វើការបង្កើតនៅ wallet មួយនេះទេបងប្អូនទាំងអស់គ្នាក៏អាចចូលទៅខាងក្រោមនៃវីដេអូរបស់ខ្ញុំទាំងអស់គ្នាខ្ញុំនឹងធ្វើការដាក់ link បាទពីរបៀបនៃការបង្កើត true wallet នេះនៅខាងក្រោមនៃវីដេអូមួយនេះតែម្ដងណាអញ្ចឹងដោយសារតែមានបងប្អូនខ្លះគាត់មិនទាន់ដឹងថាតើយើងត្រូវចូលទៅខាងក្រោមវីដេអូដោយរបៀបណាអញ្ចឹងហើយខ្ញុំនឹងធ្វើការបង្ហាញពីការចូលទៅខាងក្រោមនៃវីដេអូទីសិនបាទដើម្បីកុំឲ្យបងប្អូនខ្លះគាត់នៅឆ្ងល់បាទថាតើយើងត្រូវចូលដល់របៀបណាតោះឥឡូវតាមដានជាមួយខ្ញុំបន្តិចសិនបាទបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះដែលខ្ញុំបានធ្វើការបង្ហាញពីរបៀបនៃការដកកាក់នេះណ៎អញ្ចឹងដើម្បីចូលទៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបានបងប្អូនទាំងអស់គ្នាត្រូវក្លែកមកមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាព្រួញបានចុះក្រោមអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចទៅលើសញ្ញាព្រួញចុះក្រោមនឹងមកបងប្អូននឹងចូលមកកាន់ទម្រង់បែបនេះហើយបាទនេះគឺជា link ដែលនៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនទាំងអស់គ្នាឃើញទម្រង់បែបនេះបាទគឺមានន័យថាឃើញ link តិចណាបងប្អូនទាំងអស់គ្នាអាចចុចនៅកន្លែងនេះបាទដែលមានពាក្យថា red more អញ្ចឹងយើងចុចទៅលើពាក្យថា red more នឹងមកហើយយើងធ្វើការ scroll ឡើងបន្តិចមកបងប្អូនទាំងអស់គ្នានឹងឃើញ link ជាច្រើនបាទដែលមាននៅខាងក្រោមនៃវីដេអូរបស់ខ្ញុំហើយអញ្ចឹងរបៀបនៃការបង្កើតនៅ wallet មួយនេះខ្ញុំនឹងធ្វើការដាក់នៅខាងក្រោមនៃវីដេអូមួយនេះតែម្ដងហ្នឹងហើយតោះឥឡូវយើងត្រឡប់មករឿងយើងវិញបាទអញ្ចឹងយើងនឹងធ្វើការដកបាកាក់ដែលមាននៅក្នុង app មួយនេះចូលមកកាន់ true wallet ណាយើងនឹងដកចូលមកនេះតោះឥឡូវទី1គឺបងប្អូនអ្នកគ្នាត្រូវចូលមកកាន់ app របស់យើងសិនដែលមានកាក់មួយនេះបាទទី2នេះគឺបងប្អូនអ្នកគ្នាត្រូវមើលពីការណែនាំរបស់ app នេះសិនថាតើយើងត្រូវធ្វើការដកកាក់ហ្នឹងដោយរបៀបណាតោះឥឡូវយើងក្លែកមកមើលកាក់របស់យើងគឺនៅត្រង់ចំណុចខាងលើនេះហើយបន្ទាប់មកយើងក្លែកមកមើលនេះបាទដែលមានសញ្ញាព្រួញបាញ់ចុះក្រោមហ្នឹងបាទយើងចុចនៅត្រង់ចំណុចហ្នឹងមកបាទហើយបន្ទាប់មកទៀតគឺយើងនឹងឃើញខាងលើនេះបាទគឺគេដាក់ថា wallet hash to support ណាអញ្ចឹងយើងត្រូវចុចទៅលើចំណុចហ្នឹងសិនដើម្បីមើលពីការណែនាំរបស់គេដែលយើងត្រូវចូលទៅកាន់ true wallet របស់យើងណាតោះឥឡូវយើងចុចទៅលើត្រង់ចំណុចហ្នឹងមកបាទបន្ទាប់មកទៀតយើងនឹងចូលមកដល់ចំណុចនេះបាទដោយសារតែនៅក្នុងសម្រាប់ដៃខ្ញុំបាទគឺមានប្រើសើច្រើនបាទអញ្ចឹងហើយខ្ញុំត្រូវធ្វើការរើសនៅប្រើសើណាមួយដែលខ្ញុំចង់ធ្វើការចូលប៉ុន្តែបើសិនជាបងប្អូនមានតែមួយទេគឺយើងនឹងចូលទៅកាន់ការបង្ហាញរបស់គេតែម្ដងតែឥឡូវខ្ញុំនឹងធ្វើការរើសទៅលើប្រើសើច្រមតែម្ដងបាទរើសប្រើសើហ្នឹងបាទឥឡូវយើងចូលមកកាន់ទម្រង់ថ្មីហើយបាទគឺជាទម្រង់នៃការបង្ហាញរបស់គេណាអញ្ចឹងនៅត្រង់ចំណុចនេះគឺគេដាក់ថាបាទ how to withdraw បាទGMEE បាទ from ជាមួយនឹង app មួយហ្នឹងណាយក blockchain បាទ wallet អញ្ចឹងនៅក្នុងនេះគឺគេបានបង្ហាញចំនួន2 wallet ហើយយើងធ្វើការ scroll ឡើងលើតិចមកទី1គឺយើងធ្វើការចូលទៅកាន់បាទ MetaMask ប៉ុន្តែសម្រាប់វីដេអូនេះដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញក្នុងការដកចូលទៅកាន់ True wallet ណាអញ្ចឹងខ្ញុំនឹងធ្វើការ scroll ឡើងបន្តទៀតបាទទៅមើលកន្លែង True wallet បាទយើង scroll ឡើងលើមកអូខេនេះបងប្អូនអរគ្នាបាទគឺ True wallet បាទគឺការបង្ហាញរបស់គេណាគឺការណែនាំអញ្ចឹងនេះខ្ញុំគ្រាន់តែធ្វើការបង្ហាញសិនទេចាំតិចទៀតខ្ញុំនឹងចូលទៅកាន់ True wallet ដើម្បីបញ្ជាក់ឲ្យបងប្អូនអរគ្នាយល់កាន់តែច្បាស់ហ្នឹងហើយអញ្ចឹងនេះគឺជា True wallet ទី1បងប្អូនអរគ្នាគឺគេឲ្យយើងបាទធ្វើការคลิกទៅលើ app របស់យើងណាបាទអញ្ចឹងយើងក៏ចូលទៅ app របស់យើងហើយយើងនឹងឃើញទម្រង់បែបនេះគឺគេធ្វើព្រួញបង្ហាញទៅយើងហ្នឹងគឺយើងចុចនៅកន្លែងហ្នឹងទី2យើងធ្វើការ scroll ឡើងមកលើតិចមកគឺគេបានបញ្ជាក់ថាយើងត្រូវធ្វើការ search បាទ for
បាទគេមីយើងត្រូវធ្វើការ search របៀបហ្នឹងអញ្ចឹងនៅពេលដែលយើងធ្វើការ search យើងនឹងឃើញឯនេះឃើញទេបាទយើងនឹងឃើញហើយយើងធ្វើការបើកវាហើយបន្ទាប់មកទី3បាទទី3គឺយើងត្រូវធ្វើការនេះគេថា pass បាទ the following បាទ setting មានន័យថាគេឲ្យយើងធ្វើការ copy នេះ copy ត្រង់ចំណុចនេះបាទ context address ហ្នឹងណាគឺយើងត្រូវធ្វើការ copy វាយកទៅដាក់បាទនៅក្នុងtrust wallet របស់យើងបាទគឺយើងត្រូវធ្វើការ copy បាទឥឡូវនេះខ្ញុំសូមបញ្ជាក់នៅត្រង់ចំណុចនេះតែម្ដងនេះគឺគេបានបញ្ជាក់នៅត្រង់ចំណុចនេះអញ្ចឹងបន្ទាប់មកយើងត្រូវ search កន្លែងហ្នឹងហើយយើងធ្វើការ copy អាហ្នឹងយកទៅដាក់កន្លែងនេះហើយបន្ទាប់មកឈ្មោះបាទគឺ GMEE បាទ GMEE នេះហើយបន្ទាប់មកខាងក្រោមគឺ GMEE ហើយខាងក្រោមទៀតគឺដាក់18ហ្នឹងហើយដាក់ឥឡូវខ្ញុំគិតថានៅត្រង់ចំណុចនេះបងប្អូនប្រហែលជានៅស្មុគស្មាញហើយបងប្អូនច្បាស់ជាមិនយល់តោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុង trust wallet សិនដើម្បីឲ្យបងប្អូនអត់គ្នាងាយយល់បាទជាងការបង្ហាញរបស់ខ្ញុំតាមការណែនាំរបស់គេនឹងឥឡូវមុននឹងខ្ញុំធ្វើការចេញពីត្រង់ចំណុចនេះខ្ញុំនឹងធ្វើការ copy កន្លែងនេះសិនអញ្ចឹងបងប្អូនអរគ្នាត្រូវចូលមកតាមខ្ញុំណាដើម្បីធ្វើការ copy កន្លែងនេះបាទអញ្ចឹងយើងធ្វើការ copy យើងសង្កត់យកម្រាមដៃសង្កត់ទៅលើហ្នឹងបងប្អូនអរគ្នានឹងឃើញអក្សរជាជួរខាងលើនេះអញ្ចឹងយើងត្រូវយកពាក្យថា copy នេះ copy ដែលខ្ញុំបានធ្វើការបង្ហាញហ្នឹងបាទយើងចុចលើ copy ហ្នឹងមកបាទគឺយើងបាន copy រួចរាល់ហើយហើយបន្ទាប់មកយើងចេញពីនៅ app មួយហ្នឹងយើងមករក trust បាទ trust wallet យើងចុចទៅលើហ្នឹងមកបាទនេះគឺជា wallet របស់យើងបាទគឺ trust wallet ណាបាទបន្ទាប់មកយើងត្រូវកន្លែងមកមើលត្រង់ចំណុចនេះបាទត្រង់ចំណុចនេះតាំងពីទៅនេះយើងមានឯនៅត្រង់ចំណុចនេះបាទប៉ុន្តែខ្ញុំនឹងធ្វើការបង្ហាញដែលខាង app នេះគេបានធ្វើការណែនាំអញ្ចឹងនៅពេលដែលយើងចូលមកកាន់បាទ trust wallet ហើយយើងក្លែកមកមើលត្រង់ចំណុចនេះបាទយើងចុចទៅលើនឹងមកបាទបន្ទាប់មកយើងនឹងឃើញប៊ូតុង search មួយនៅខាងលើបាទ search ហ្នឹងគឺយើងត្រូវធ្វើការ search បាទ GMEE អូខេនេះបាទគឺ GMEE បាទតាំងពីទៅដំបូងគឺវាបិទចេះទេណាគឺវាបិទចេះទេប៉ុន្តែនៅពេលដែលយើងធ្វើការ search ឃើញហើយយើងត្រូវធ្វើការបើកខាងលើយើងត្រូវមើលនេះតួអក្សរនេះបាទគឺគេដាក់ថា ERC20 ណាយើងត្រូវធ្វើការបើកកន្លែងហ្នឹងអញ្ចឹងយើងធ្វើការបើកវាមកហើយបន្ទាប់មកយើងក្លែកមកមើលត្រង់ចំណុចខាងក្រោមគឺគេដាក់ថាបាទ add custom បាទ token អញ្ចឹងយើងគ្រាន់តែចុចទៅលើចំណុចហ្នឹងមកបាទបន្ទាប់មកយើងនឹងឃើញខាងលើនេះគឺគេដាក់ថា networkបាទ network អញ្ចឹងយើងគ្រាន់តែចុច network នឹងមកបាទបន្ទាប់មកយើងនឹងចូលមកដល់ចំណុចនេះហើយយើងគ្រាន់តែចុចបាទយើងវាយអក្សរ P មកវានឹង load ត្រង់ចំណុចនឹងហ្នឹងអញ្ចឹងយើងគ្រាន់តែចូលលើពាក្យនឹងមកណាអូខេយើងធ្វើការរើសហើយបាទនៅពេលដែលយើងចុចទៅគឺវានឹងឃើញទម្រង់បែបនេះបន្ទាប់មកទៀតបងប្អូនអរគ្នាយើងគ្រាន់តែបាទធ្វើការ pass បាទយើងយកម្រាមមិញហ្នឹងខ្ញុំបានធ្វើការបង្ហាញហើយយើងបានធ្វើការ copy វាណាបាទយើងធ្វើការ copy វាអញ្ចឹងបន្ទាប់មកនៅត្រង់ចំណុចនេះយើងគ្រាន់តែយកម្រាមដៃសង្កត់ទៅលើកឡោនឹងតិចមកវានឹងឃើញពាក្យថា pass ហើយណាអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថា pass ហ្នឹងមកបាទគឺវានឹងជាប់នៅត្រង់ចំណុចហ្នឹងតែម្ដងណាគឺវានឹងជាប់ត្រង់ចំណុចហ្នឹងហើយហើយបន្ទាប់មកទៀតយើងក្លែកមកមើលកឡោទី3បាទកឡោទី3នេះគឺយើងត្រូវធ្វើការបំពេញពាក្យថាបាទ GMEE ណា GMEE ហើយបន្ទាប់មកខាងក្រោមយើងគ្រាន់តែបំពេញពាក្យថាបាទ GMEE ហើយបន្ទាប់មកទៀតខាងក្រោមមួយទៀតបាទគឺយើងត្រូវបំពេញលេខ18ណាហើយអ្នកបងប្អូនគ្នាអាចមើលបានបាទការបំពេញរបស់ខ្ញុំណាបាទគឺបំពេញរបស់ខ្ញុំហើយខ្ញុំគិតថានៅត្រង់ចំណុចនេះបងប្អូននឹងយល់បាទពីការបង្ហាញរបស់ខ្ញុំតែម្ដងបាទឥឡូវការបំពេញនេះគឺខ្ញុំបានធ្វើការបំពេញរួចរាល់ហើយបាទបន្ទាប់ពីយើងធ្វើការបំពេញរួចរាល់អស់ហើយបងប្អូនទាំងអស់គ្នាត្រូវក្លែកមកមើលត្រង់ចំណុចនេះបាទគឺមានពាក្យថាដានអញ្ចឹងយើងចុចលើពាក្យដាននឹងមកអូខេបងប្អូនទាំងអស់គ្នាឥឡូវគឺជោគជ័យហើយបាទការបំពេញរបស់យើងនឹងគឺទទួលបានជោគជ័យហើយបាទឥឡូវនៅពេលដែលយើងធ្វើការបំពេញនេះទទួលបានជោគជ័យហើយបងប្អូនទាំងអស់គ្នាក៏ត្រូវយក address បាទនៅក្នុង wallet មួយនេះបាទអញ្ចឹងដើម្បីយកគឺយើងគ្រាន់តែមើលកន្លែងនេះបាទហើយមានពាក្យថា receive ណាអញ្ចឹងយើងចុចទៅលើពាក្យថា receive នឹងមកអូខេបន្តមកទៀតបងប្អូនអរគ្នាត្រូវតែចុចលើពាក្យថា copy នៅត្រង់ចំណុចនេះយើងចុចលើពាក្យ copy អូខេឥឡូវយើងបានធ្វើការ copy រួចរាល់ហើយតោះឥឡូវយើងចូលទៅកាន់ app របស់យើងវិញបាទឥឡូវយើងចូលមកកាន់ app របស់យើងបាទយើងចូលមកអូខេនៅពេលដែលយើងចូលមកកាន់ app របស់យើងហើយយើងក្លែកមកមើលត្រង់ចំណុចនេះបាទនេះមានពាក្យថា wallet អញ្ចឹងយើងចុចលើពាក្យថា wallet ហ្នឹងមកហើយបន្តមកយើងគ្រាន់តែចុចកន្លែងសញ្ញាព្រួញបាញ់ឡើងលើនេះម្ដងទៀតយើងចុចទៅលើហ្នឹងបន្ទាប់មកយើងគ្រាន់តែចុចកន្លែងនេះបាទយើងគ្រាន់តែផាស់នៅ wallet របស់យើងមិញណាបាទយើងសង្កត់លើវាមកបាទបន្ទាប់មកយើងផាស់បាទឥឡូវយើងបានផាស់បញ្ចូលហើយបន្ទាប់មកយើងនឹងឃើញពាក្យថាបាទម៉ាក់
trái nè dân con tài cho cái này mất cứ cạn bao dưỡng cứ lang mà đo chậm nội này tạm đòn này ta lấy cái này cứ kê thuốc cắt phi bao dưỡng cứ xôn chậm mùi đài nè cứ kê cắt phi bao dưỡng này bà đã lấy bàn to mới dân con tài cho cái này nè bà dân chơi lại biết thật còn đầy đủ ok bà bắt đầu mà tiết dân con tài cho cái bà slide thu confirm cho cái này năng máu ok bong phần đó khi lấy dân thuốc transfer này cứ từ bàn chuột chạy dây bà cứ từ bàn chuột chạy bà cứ kỳ hỏi này chẳng bong phần ngọc này nhưng cái thang ca bằng hai bao nhiêu ní nhưng cái tháp bom phun ngọc này đừng chôn lấy và bây giờ để nhóm bàn thuật cả bằng hang ở tất cả bom phun ngọc này mùi nì mà đã lấy nhóm đừng thuật cả quay trong chậm đợi đừng cháo đây dương mưa cả dương sân thật tác cả dương on ở bà lấy đi cả bao dương nó cứ oi bà chậm luôn sai sắp cả chứ nó cứ oi hỏi là ngày ta lấy dương châu từ mưa nước nông và lẹt bà tru và lẹt bình thật tá chậm luôn cả đại dương transfer mà nó cứ châu đây được on bà ta lấy tam đoàn thuộc nhóm ta lấy dương châu từ can tru và lẹt là ngày ta dương đi bom phun ngọc này lôi cứ thẹt châu lại bà cứ đọc bây giờ là bà phải sắp bằng vầy xe nè nè bọn nó khí khơi nhé bà cứ chia cả nó ngay bà đi dưỡng chọc máu bà cứ dưỡng khơi nhòi nè ấy cả bò dưỡng cứ kia cạnh mình nó cứ xôn chọc mũi bà cứ dưỡng nơi tại sai sắp rám chọc bài sắp bay chi mi tại bà nọ bà ấy bà đây chùm luôn tập ra bà cho bọn nó cứ bàn tại đọc bây giờ là chọc bài sắp bốn xe tại bà nọ chẳng cả nó cứ dưỡng ác tốc sân tới bà đồng bây ơi vì nó làng thay chừng nắng nè bà nó cứ cả transfer rồi bà dưỡng bà dưỡng chọc máu cứ dưỡng khơi nhé bà cả transfer. Nên ngày bóng phổ nó chẳng ca bóng hai bóng nhóm lấy nhóm kết tha bóng phổ nâng chỗ lấy. Và chẳng ở vậy để nhóm thuốc ca bóng hai nó cứ ở trong chùm lực như hay. Và xanh chỉ bóng phổ nơi mình chùm ngon trong chùm lực ná. Bóng phổ ai thuốc ca comment nơi kháng krom này video mùi ní. Khi nhóm nâng thuốc ca bóng hai tự can bóng phổ nó khả bằng thay tiền. Nên chẳng xâm ra video mùi ní nhóm xô mình chọc trong tài phần đấy. Nhưng chụp khả nơi khả video krom bằng to tiết bản.